ក៏លោកអត់ចេះខ្មាស់គេទេអីមកសេចក្តាញ់ចង់បានប្តីនេះ ខ្មាស់ណាម៉ែបើខ្ញុំចង់បានប្តីមែនចង់បានប្តីឡើងញាស់សាច់ ដល់ថ្នាក់ហ្នឹង ដល់ថ្នាក់ហ្នឹងហ្នឹងហើយខ្ញុំល្ងាណាម៉ែម៉ែល្ងាអត់ អូយអញមិនល្ងាទេ ល្ងាអត់ទៅតែខ្ញុំល្ងាខ្ញុំចង់បានប្តី អាណែបើថាល្ងាចាំអញទិញភួយយកមកឲ្យ អត់ខ្ញុំចង់បានប្តីដេកអោបបើខ្ញុំមិនបានប្តីដេកអោបទេចាប់ពីថ្ងៃហ្នឹងទៅខ្ញុំឈប់ស៊ីបាយ ហេណែនិយាយលេងក៏និយាយមែនហ្នឹងបើអត់ប្តីអត់ស៊ីបាយហ៎ ខ្ញុំនិយាយមែន អូយណែកុំធ្វើដល់ថ្នាក់ហ្នឹងចាំអញដើរឆេមើលសិនកន្លណាគេចង់បានហងអញធ្វើប៉ុនអញឲ្យវាចូលទៅទៅ ចិត្តបែបប្តីហើយ បានលាបលែលាបឃ្លៀតសិចបរិញបែបបៃឡានេះហើយនិយាយពីថាឲ្យក្អូបឈ្ងុយស្រស់ស្រាយជឿចាក់ពេញមួយថ្ងៃត្មងណាលាបហើយឃ្លៀតសម៉ត់អឡងបាត់ធំក្លិនសាមិនថាឃ្លៀតស្អុយឆ្អេះឆ្អាប់យ៉ាងណាទេលាបហើយបាត់ទាំងអស់អញ្ចឹងមិនថាចង់បានឃ្លៀតដែលមានសុខភាពល្អកុំភ្លេចប្រើប្រាស់ជាមួយលែលាបឃ្លៀតសិចបរិញបែបបៃឡា អឺអាលីអើយ ចាមីង អូយវាយសត្វចាទៀតអាហើយកំពុងធ្វើស្អីហ្នឹង នេះមីងខ្ញុំកំពុងតែលាបលែលាបឃ្លៀតសិចបរិញបែបបៃឡានេះ អូយណែមិនលឺល្បីថាលែលាបឃ្លៀកនេះល្អណាស់លាបហើយឃ្លៀកសម៉ត់អឡងហើយបាត់ធំក្លិនបាត់ស្អុយមែនអត់ ចាល្អមែនតាមីងខ្ញុំប្រហែលថ្ងៃហ្នឹងដបេះហ្មងហើយមីងអញទៅណាហ្នឹង អាអញដើររកប្តីឲ្យក្មួយហ្នឹងណាតែគ្មានអាណាគេយកវាសោះអាលីអាមិនម៉ាហែងតឹងកូនមីងយកត្មងទេមីងក៏តែ30000ដុល្លារដែរ អូយមីងកុំថា30000ដុល្លារ30000ខ្មែរខ្ញុំមិនយកដែរ មិនចឹងឥឡូវចេះមីងលើកឲ្យ free មក អូយអត់ទេខ្ញុំមិនយកដែរ អាមិនចឹង អត់ខ្ញុំយកប្រពន្ធបែបបើខ្ញុំប្រពន្ធគេដែរនឹងមីងឯងមិនបើគ្រាប់ភ្នែកមើលទេហុំភ្នែកខ្ញុំវែងជាងមីងឯង10ដងវែងមកខ្ញុំនឹងហមឆែងចាំខ្ញុំនឹងខ្មោចខ្ញុំយកប្រពន្ធម៉េច ហើយតើអនាគតប្តីខ្ញុំមានរូបរាងបែបណាទៅណោះកម្ពស់1ម៉ែត្រ8មានសាច់ផេកសាច់ដុំធំធំគ្រាន់តែគិតណាក៏មានអារម្មណ៍ថាសប្បាយចិត្តដែរអូយម៉ែមកវិញហ៎ អាមកវិញហើយ ម៉ែចាណាប្តីខ្ញុំ អូយអញដើរសួរគេឡើងមកផុសមកគ្មានអាណាគេយកឯងទេ ម៉ែក៏ហៅខ្ញុំគេស្រឡាញ់ខ្ញុំគ្រប់គ្នារឿងអីគេមិនយកឥឡូវខ្ញុំសួរម៉ែឯងម៉ែឯងរកប្តីខ្ញុំអត់បើរកប្តីខ្ញុំទេខ្ញុំដើរសែពេញភូមិថាខ្ញុំចង់មកប្តី អូយដល់តំណការនេះហើយចង់ធ្វើអីក៏ធ្វើតែអញលែងខ្វល់ហ่ะ ស្មានតែខ្ញុំមិនហ៊ានទេខ្ញុំចង់បានប្តីខែល្ងាតិចណា